بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاتهសូមថ្លែងអំណរគុណចំពោះ Allah Subhanahu Wa Ta'ala សលវៈនិងសាឡាមលើនបីយើង Muhammad Sallallahu Alaihi Wasallam ហើយសាឡាមស្វាគមន៍ដល់បងប្អូនទាំងអស់ដែលកំពុងតែស្ដាប់នៅទីនេះហើយនិងបងប្អូនដែលកំពុងតែតាមដានតាមរយៈការផ្សាយបន្តបន្តដូចគ្នាដែរកម្មវិធីអានសិភៅឬក៏ការសិក្សាជ្រើសយល់អំពីសាសនាឥស្លាមរបស់យើងគឺបន្តទៀតហើយនៅក្នុងសប្ដាហ៍នេះគឺកាលពីសប្តាហ៍មុនយើងបានរៀនអំពី3ប្រការដែលអល់ឡោះសុបហានាហូវតាឡាដាក់កាតព្វកិច្ចឲ្យយើងលើដាក់កាតព្វកិច្ចមកលើយើងទាំងអស់គ្នាឲ្យយើងរៀនដែលទី1គឺស្គាល់អល់ឡោះទី2ស្គាល់រ៉ាសូលហើយនិងទី3គឺស្គាល់សាសនាអញ្ចឹងយើងបានរំលឹកថាការស្គាល់អល់ឡោះគឺមាន2វិធីគឺទី1តាមរយៈការប្រើបញ្ញាការយកបញ្ញាទៅវិភាគទៅលើអវ័យដែលនៅជុំវិញខ្លួនរបស់យើងហើយនឹងអវ័យដែលនៅក្នុងខ្លួនរបស់យើងហើយនឹងចំណុចទី2គឺការស្គាល់របស់ Allah Subhanahu Wa Ta'ala តាមរយៈវ៉ាហីរបស់ Allah Subhanahu Wa Ta'ala ពោលគឺតាមរយៈដាលីលតាមរយៈផុសតាងដែលមាននៅក្នុងគម្ពីរអាល់កុរអានហើយនឹងផុសតាងដែលមាននៅក្នុងសុនណាហ៍របស់នបីយើង Muhammad Sallallahu Alaihi Wasallamហើយក៏យើងបានរំលឹកនៅដាលីលរំលឹកនៅផុសតាងមួយចំនួនរួចទៅហើយចុះថ្ងៃនេះយើងនឹងបន្តរំលឹកផុសតាងបន្តទៅទៀតបន្តរំលឹកផុសតាងបន្តទៅទៀតវដាលីលកោលហ៊ូតាឡាវមិនអាយាទីហ៊អល់ឡៃលវ៉ាន់នហារវ៉ាស់ស៊ាំស៍វ៉ាល់កមរឡាតស្ជូឌូលិស្ស៊ាំស៍វ៉ាឡាលិលកមរីវ៉ាស្ជូឌូលិលឡាហ៊ិលឡាឌីខលកហ៊ុនអ៊ីនគុនទុំIyyahu ta'budun មានន័យថាក្នុងចំណោមសញ្ញាសញ្ញាដែលបញ្ជាក់អំពី Allah Subhanahu Wa Ta'ala គឺ al-layl wa an-nahar គឺពេលយប់ហើយនឹងពេលថ្ងៃដូចយើងតែងតែឧទាហរណ៍ថាគ្មាននរណាម្នាក់អាចពន្យាឬក៏អាចធ្វើឲ្យដល់មុនដែលនឹងដល់ពេលនោះទេឧទាហរណ៍មានអ្នកខ្លះក៏ថាថ្ងៃនេះដីអត់ឆ្អែតទេកុំតន់ឲ្យយប់ឬក៏កុំតន់ឲ្យភ្លឺពន្យាអត់បានទេគឺដល់ពេលគឺដល់ហើយអត់អាចពន្យាពេលបានទេអញ្ចឹងសញ្ញាដែលបញ្ជាក់ថាពិតជាមានអល់ឡោះស៊ូបហានាហូវតាឡាពិតជាមានអ្នកដែលខ្លាំងពូកែលើអ្វីៗទាំងអស់នោះគឺពេលយប់ហើយនឹងពេលថ្ងៃពីព្រោះគ្មាននរណាម្នាក់អាចទប់ស្កាត់វាបានទេវ៉ាស់ស៊ាំស៍វ៉ាល់កមរហើយនឹងព្រះអាទិត្យជាមួយនឹងព្រះច័ន្ទព្រះអាទិត្យជាមួយនឹងព្រះច័ន្ទបន្តមកទៀតអល់ឡោះស៊ូបហានាតាឡាបានបញ្ជាក់ថាឡាតស្ជូឌូលិស្ស៊ាំស៍វ៉ាឡាលិលកមរចូលពួកអ្នកកុំស៊ូយូតកុំក្រាបសំពះកុំគោរពសក្ការៈទៅចំពោះព្រះអាទិត្យហើយក៏កុំធ្វើទៅចំពោះព្រះច័ន្ទទីអល់ឡោះហាមពីព្រោះអីព្រះអាទិត្យនិងព្រះច័ន្ទគឺជារបស់ដែលអល់ឡោះបង្កើតមិនមែនជាម្ចាស់នោះទេមិនមែនជាម្ចាស់នោះទេតោះមកទៀតអល់ឡោះបានបញ្ជាក់ថាម៉េច wasjudu lillah ចូលពួកអ្នកសុយូតក្រាបសំពះ
គោរពសក្ការៈទៅចំពោះឯណាចំពោះអល់ឡោះជាម្ចាស់លីឡាអល់ឡាឌីខាឡាកហ៊ុនណាអ្នកដែលបានបង្កើតពួកគេទាំងនោះពួកវាទាំងនោះបង្កើតព្រះចានបង្កើតព្រះអាទិត្យបង្កើតតារាបង្កើតផ្កាយនិងចក្រវាឡទាំងមូលដែលមាននៅក្នុងលោកនេះដែលមាននៅក្នុងលោកនេះអញ្ចឹងហេតុផលដែលអល់ឡោះបញ្ជាក់ថាកុំសយោទៅអ្នកផ្សេងកុំថាសយោទៅចំពោះអល់ឡោះដោយសារតែអល់ឡោះជាអ្នកបង្កើតពួកគេទាំងអញ្ចឹងអ្នកដែលត្រូវគេបង្កើតគឺមិនសមនឹងទទួលការធ្វើអ៊ីបាដាតរបស់យើងនោះទេមិនសមនឹងការទទួលការសយោទការក្រាបសំពះអំពីយើងនោះទេមិនសមឡើយនៅក្នុងសរុបផ្សេងមួយទៀតអល់ឡោះស៊ុបហានតាអាឡាបានមានបន្ទូលថាអ៊ីនរ៉ាប់បកុមុលឡោះលាឌីខលកស្សមាវ៉ាតវ៉ាលអរដហ្វីសិតតាអាយ៉ាមធុមស្តវ៉ាអាឡាលអរ្ស يغشي الليل النهار يطلبه حثيثا والشمس والقمر والنجوم مسخرات بأمره على له الخلق والأمر تبارك الله رب العالمين បានទេថាពិតប្រកបណាស់ម្ចាស់របស់ពួកអ្នកគឺជាអ្នកដែលបានបង្កើតមេឃជាច្រើនជាន់ហើយនឹងដីក្នុងរយៈពេល6ថ្ងៃក្នុងរយៈពេល6ថ្ងៃបន្ទាប់មកត្រង់បានអ៊ីស្ទីវ៉ានៅលើអារ៉ាស់ត្រង់បានគង់នៅលើអារ៉ាស់យុបឈិលឡៃឡាន់ណាហាត្រង់បានឲ្យមានពេលថ្ងៃនិងពេលយប់វាបដិញ្ញគ្នាពេលថ្ងៃនិងពេលយប់បដិញ្ញគ្នាចាប់ពេលថ្ងៃពេលយប់ចូលដល់ចាប់ពេលយប់ពេលថ្ងៃចូលដល់គឺបដិញ្ញគ្នាពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យពេលវេលាកាន់តែដើរទៅមុខចេះតែដើរទៅមុខយកលុបហាទីតាវ៉ាឈាំសវលកមរវ៉ាន់នូជូមព្រះអាទិត្យនិងព្រះច័ន្ទហើយនិងបណ្ដាតារាទាំងឡាយផ្កាយបណ្ដាផ្កាយទាំងឡាយដែលនៅក្នុងចក្រវាលហ្នឹងគឺសត្វតែស្ថិតក្រោមការបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាតើមិនមែនទេឬសម្រាប់ទ្រង់គឺការបង្កើតនិងការប្រើបတ်បញ្ជាបើគាត់បានបង្កើតហើយគាត់បានបញ្ជាប្រើបង្កើតហើយហ្នឹងបញ្ជាប្រើតាបារកឡោហ៊ូរ៉ាប៊ុលអាឡាមីនអល់ឡោះជាម្ចាស់នៃពិភពទាំងឡាយគឺជាម្ចាស់ដ៏មហាមានពោជ័យមហាដែលមានបរិកាត់អញ្ចឹងហេតុផលនៅក្នុងនេះអល់ឡោះបានបញ្ជាក់ថាគាត់គឺជាអ្នកដែលបង្កើតមេឃបង្កើតដីហើយអវ័យវ័យទាំងអស់គឺសិតតែជាមក្លោករបស់គាត់អវ័យវ័យទាំងអស់គឺសិតតែជាមក្លោកសិតតែជាភិវៈដែលអល់ឡោះជាអ្នកបង្កើតហើយបន្ទាប់ពីបង្កើតហើយគឺគាត់បានដាក់បទបញ្ជាគាត់បានដាក់បទបញ្ជាអញ្ចឹងរាល់មក្លោកទាំងអស់គឺសិតតែសិតក្រោមការគ្រប់គ្រងរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាអញ្ចឹងនៅពេលដែលយើងដឹងយ៉ាងដូច្នេះនៅពេលដែលយើងដឹងយ៉ាងដូច្នេះយើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាតែមួយគត់ដោយមិនត្រូវគោរពសក្ការៈទៅចំពោះអ្នកផ្សេងឬក៏គោរពអ្នកផ្សេងផងគោរពជាមួយនឹងអល់ឡោះផងបាននោះទេអត់បានទេតែការគោរពអ្នកផ្សេងយើងត្រូវបានយើងចាត់ទុកថាជាអីគេថាជាប្រការសិរិកចាត់ទុកថាជាប្រការសិរិកវ៉ារ៉ាប៊ូហ៊ូវ៉ាលម៉ាប៊ូតម្ចាស់តែហៅថាម្ចាស់គឺជាអ្នកដែលត្រូវគេគោរពគឺជាអ្នកដែលគេគោរពជាអ្នកដែលគេក្រាបសំពះពីព្រោះប្រសិនបើយើងដឹងថាគាត់ជាម្ចាស់ហើយបែរជាយើងមិនក្រាបសំពះទៅគាត់យើងមិនគោរពទៅគាត់យើងបែរទៅជាគោរពរបស់ផ្សេង
យើងមិនសុំទូអាទៅគាត់យើងបែរជាសុំទូអាអ្នកផ្សេងអញ្ចឹងបានន័យថាយើងកំពុងតែក្បត់ខ្លួនឯងបាត់ខ្លួនឯងបាត់ខ្លួនឯងយ៉ាងម៉េចទទួលស្គាល់ថាគាត់ជាម្ចាស់ប៉ុន្តែទៅគោរពអ្នកផ្សេងទៅគោរពអ្នកផ្សេងវត្តដលីលកោលហ៊ូតាឡាផោះតាងដែលបញ្ជាក់នៅរឿងនេះគឺបន្ទូលរបស់អល់ឡោះដែលមានសេចក្តីថាយ៉ាអៃយូហាណាសអ៊ប៊ូឌូរ៉ាប់បកុមុលឡាឌីខលកកុមវ៉ាឡាឌីណមីនកាប់លីកុមឡាអាល់ឡាកុមតតកូនអល់ឡាឌីជាអាឡាលកុមុលអរដហ្វីរ៉ាសាវ៉ាសម៉ាអាប៊ីណាអាវ៉ាអានザលមីនសម៉ាអ៊ីម៉ាអានហ្វអខរជាប៊ីហ៊ីមីនសម៉ារ៉ាតរីស្កាលកុមفلا تجعلوا لله اندادا وانتم تعلمون មានន័យថាអោបណ្ដាមនុស្សលោកទាំងឡាយយ៉ាយូណាសអោបណ្ដាមនុស្សលោកទាំងឡាយចូលគោរពសក្ការៈទៅចំពោះម្ចាស់របស់ពួកអ្នកម្ចាស់របស់ពួកអ្នកណាដែលជាម្ចាស់របស់ពួកអ្នកគឺជាអ្នកដែលបានបង្កើតពួកអ្នកឃើញទេយើងទទួលស្គាល់ថាជាម្ចាស់គឺដោយសារតែគាត់បានបង្កើតម្ចាស់ដែលបានបង្កើតពួកអ្នកហើយនឹងអ្នកដែលជំនន់ពួកអ្នកបានអ្នកដែលបានស្លាប់ទៅហើយកន្លងមករាប់លានឆ្នាំមុននោះក៏ជាភវៈដែលអល់ឡោះបង្កើតដូចគ្នាជាមកលោកដែលអល់ឡោះបង្កើតដូចគ្នាឡាឡាគុំតតកូនសង្ឃឹមថាពួកអ្នកខ្លាចខ្លាចអ្នកណាគេខ្លាចតែចំពោះអល់ឡោះស៊ូបហានាហ៊ូវតាឡាអ្នកណាគេខ្លាចនឹងខ្លាចអ្នកណាគេអល់ឡាឌីណជាអាឡាឡាគុំអល់អរដហ្វីរ៉ាសៅអ្នកដែលបានបង្កើតផែនដីនេះជាកន្លែងសម្រាប់យើងដើរជាកំរាលសម្រាប់យើងស្នាក់នៅវស្សាម៉ាអ៊ីណាហើយមេឃធ្វើជាដំបូលមេឃធ្វើជាដំបូលវ៉ានザលមីនសម៉ាអ៊ីម៉ានហើយត្រង់បានបញ្ចុះទឹកពីលើមេឃបន្តមកទៀតបន្តទឹកពីលើមេឃហើយយ៉ាងម៉េចហ្វអខរជាប៊ីហ៊ីមីនសម៉ារ៉ាតរីស្កាលាគុមក៏បានធ្វើឲ្យរុក្ខជាតិផ្សេងផ្សេងចេញពីដីមកវិញបញ្ចុះទឹកមកពីមេឃហើយបញ្ចេញរុក្ខជាតិចេញពីដីដើម្បីអីដើម្បីជារីស្គីសម្រាប់ពួកអ្នកទាំងអស់គ្នាដើម្បីជាស្បៀងអាហារដើម្បីជាលាភសក្ការៈសម្រាប់ពួកអ្នកចិញ្ចឹមជីវិតសម្រាប់ពួកអ្នកចិញ្ចឹមជីវិតហ្វាឡាតាជាលូលីឡាហ៊ីអាន់ដាដៅដូចនេះចូលពួកអ្នកកុំធ្វើជាឫកជាមួយនឹងអល់ឡោះឲ្យសោះកុំយកនរណាម្នាក់មកប្រៀបធៀបជាមួយនឹងអល់ឡោះឲ្យសោះកុំចាត់ទុកថានរណាម្នាក់មានកម្រិតស្មើឬក៏ស្រដៀងជាមួយនឹងអល់ឡោះឲ្យសោះក្នុងខណៈដែលពួកអ្នកបានដឹងណាពួកអ្នកបានដឹងយ៉ាងម៉េចយើងដឹងថាគាត់ជាបងអ្នកបង្កើតយើងហើយយើងបែរជាគ្រប់តអ្នកផ្សេងបានថាចាត់ទុកថាអ្នកផ្សេងស្មើនឹងអល់ឡោះឃើញទេអញ្ចឹងយើងសុំទូអាទៅជាពួកអ្នកផ្សេងហេតុអីបានយើងសុំទូអាពីអ្នកផ្សេងដោយសារតែយើងគិតថាគាត់នឹងអាចឲ្យយើងបានក្នុងខណៈដែលយើងដឹងថាមានតែអល់ឡោះទេដែលជាអ្នកឲ្យយើងបានអញ្ចឹងយើងសុំទូអាពីអល់ឡោះផងយើងសុំពីអ្នកផ្សេងផងបានថាយើងចាត់ទុកអ្នកផ្សេងស្មើជាមួយនឹងអល់ឡោះចាត់ទុកអ្នកផ្សេងស្មើជាមួយនឹងអល់ឡោះដែលទាំងអស់នេះហើយយើងហៅថាជាប្រការជិរិកជាប្រការជិរិកដូចយើងនិយាយពីរឿងតរោគ្រូទាយថ្ងៃមុនតរោគហោថ្ងៃមុនថាយើងដឹងហើយថារឿងអាចកំបាំងអត់មានអ្នកណាដឹងទេរឿងអាចកំបាំងទាំងអស់អត់មានអ្នកណាដឹងទេសូម្បីតែនាប៊ីយើងមូហាម៉ាត់សុលឡាហ៍សាឡាំក៏អត់ដឹងដែរគាត់ដឹងតាមរយៈវ៉ាហីរបស់អល់ឡោះប្រាប់តាមរយៈការប្រាប់របស់អល់ឡោះស៊ូបានហូវតាឡាអញ្ចឹងនៅពេលដែលយើងទៅសួរអាចកំបាំងពីគ្រូទាយបានន័យថាយើងចាត់ទុកថាម្នាក់នឹងដឹងអាចកំបាំងដោយអល់ឡោះដែរ
ចេះហើយបានជាយើងថាទៅរោគគ្រូទីទៅឬក៏ទៅរោគហោគឺជាប្រការជ្រិចគឺជាប្រការជ្រិចដូចយើងនិយាយកាលពីថ្ងៃមុនម្ដងហើយយើងមិនបាច់រំលឹកឡើងវិញទេគ្រាន់តែយើងបញ្ជាក់ថាហេតុផលដែលយើងថាវាជាប្រការជ្រិចដោយសារតែយើងថាគាត់នឹងដឹងអាចកំបាំងដូចនេះដែរដឹងអាចកំបាំងដូចនេះដែរអញ្ចឹងទាំងអស់នេះគឺជាហេតុផលដែលថាយើងទទួលស្គាល់ថាអល់ឡោះជាម្ចាស់បន្ទាប់មកយើងគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់ហើយយើងមិនចាត់ទុកថាមាននរណាម្នាក់ស្មើជាមួយនឹងអល់ឡោះឬក៏ដូចទៅជាមួយនឹងអល់ឡោះសុផានាហូវ៉ាតាអាឡាកាលអ៊ីមនុកាធីររ៉ាហីម៉ាហូឡោះជាអ៊ីម៉ាមអ៊ីមនុកាធីរដែលជាអ៊ូឡាម៉ាជំនាញគាត់មានឯកទេសខាងតាហ្វស៊ីរកុរអានអ៊ីម៉ាមអ៊ីមនុកាធីររ៉ាហីម៉ាហូឡោះគឺជាអ្នកឯកទេសខាងតាហ្វស៊ីរកុរអានដោយមិនមានការខ្វែងច្បល់គ្នាទេគឺម្នាក់ម្នាក់ទទួលស្គាល់គាត់ទាំងអស់ទទួលស្គាល់គាត់ទាំងអស់គាត់ថាយ៉ាងម៉េចគាត់ថាអលខាលីកូលីហាឌីលអស្ស៊ៃហ៊ូវលមុស្តហ៊ីកូលិលអ៊ីបាដាមានន័យថាអ្នកដែលបង្កើតរបស់ទាំងនេះបង្កើតរបស់ទាំងនេះស្អីគេមេឃដីនិងអ្វីអ្វីទាំងអស់ដែលនៅចន្លោះមេឃនិងដីអ្វីអ្វីដែលនៅលើចក្រវាឡទាំងអស់ពុទ្ធចក្រវាឡទាំងអស់គឺស្ថិតនៅក្រៅមេឃទាំងអស់មិនអញ្ចឹងឃើញទេតាំងពីផ្កាយតាំងពីភពផ្សេងផ្សេងដែលអ្នកវិទ្យាសាស្ត្របានរកឃើញទាំងអស់នោះគឺស្ថិតនៅក្រៅមេឃចន្លោះរវាងមេឃហ្នឹងចន្លោះរវាងមេឃនិងដីអញ្ចឹងអ្នកដែលបង្កើតរបស់ទាំងនេះគឺជាអ្នកដែលសមនឹងទទួលការធ្វើអ៊ីបាដាតសមការធ្វើអ៊ីបាដាតយ៉ាងម៉េចគឺជាអ្នកដែលយើងគួរគោរពសក្ការៈទៅចំពោះគាត់ព្រោះការពីហ្នឹងគឺមិនសមនឹងទទួលទេមិនសមនឹងយើងធ្វើអ៊ីបាដាតគោរពទៅចំពោះពួកគេទេក្រៅពីអ្នកដែលបង្កើតមេហើយនឹងបង្កើតដីនឹងអ្វីអ្វីទាំងអស់ចឹងហ៎អានេះហៅថាតោហេតយល់ច្បាស់ណាតោហេតទីមួយទទួលស្គាល់ថាគាត់ជាម្ចាស់ហើយផតាងដល់ការវិភាគដើម្បីដឹងថាគាត់ជាម្ចាស់ហ្នឹងយើងបានលើកឡើងពីសព្ទាមុនរួចហើយតមកទៀតអ្នកដែលនៅពេលដែលយើងទទួលស្គាល់ថាគាត់ជាម្ចាស់ហើយជីវិតរបស់យើងទាំងមូលគឺសម្រាប់គាត់បានន័យថាគោរពសក្ការៈទៅចំពោះគាត់ដូចយើងថាគុលអ៊ីនណាសាឡាទីវ៉ានូស៊ូគីវ៉ាមហ្យាយ៉ាវ៉ាមាម៉ាទីលិលឡាហ៊ីរ៉ាប់ប៊ីលអាឡាមីនអោមូហាម៉ាត់ចូលពោលចថាការសម្បាសយ៉ាងរបស់ខ្ញុំហើយនឹងការសម្លេះរបស់ខ្ញុំជីវិតរបស់ខ្ញុំសេចក្តីស្លាប់របស់ខ្ញុំគឺសម្រាប់តែអល់ឡោះជាម្ចាស់នៃពិភពទាំងឡាយគឺអត់មានដើម្បីអ្នកផ្សេងទេគឺដើម្បីតែអល់ឡោះជាម្ចាស់ដើម្បីតែអល់ឡោះជាម្ចាស់តែមួយអង្គត់ចឹងយល់ថាអ្នកដែលបង្កើតគឺជាអ្នកដែលសមទទួលអ៊ីបាដាតចឹងអ្វីទៅហៅថាអ៊ីបាដាតអ្វីទៅហៅថាអ៊ីបាដាតពីព្រោះយើងតែងតែនិយាយជប់គ្នាធ្វើអ៊ីបាដាតធ្វើអាម៉ាល់អ៊ីបាដាតដែលការធ្វើអ៊ីបាដាតនេះយើងអាចប្រែជាភាសាខ្មែរថាការគោរពសក្ការៈការគោរពសក្ការៈដែលក្នុងនោះមានការក្រាបសំពះដូចការសំពះយ៉ាងអីចឹងទៅអញ្ចឹងអ៊ីបាដាតគឺជានាមមួយដែលគេប្រើសម្គាល់លើអវ័យអវ័យទាំងអស់ដែលអល់ឡោះស្រឡាញ់អល់ឡោះពេញចិត្តអល់ឡោះប្រើឲ្យធ្វើអល់ឡោះមកគាត់ថាឲ្យគាត់ឲ្យនិយមនេះថាម៉េចអាឡៃបាដាទូអ៊ីស្មុនជាមីអ៊ុនលីគុលលីម៉ាយូហ៊ីបហ៊ូឡោវ៉ាយរដោហ៊ូមីនអលអកវ៉ាលវលអាម៉ាលអ៍ហ្វ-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 ហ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 -
បាទទីណាគឺជានាមមួយដែលគេប្រើសម្គាល់ទៅលើអវ័យរាល់ប្រការទាំងអស់ដែលអល់ឡោះស្រឡាញ់អល់ឡោះពេញចិត្តទាំងពាក្យសម្ដីពាក្យសម្ដីដែលយើងនិយាយឃើញទេយើងនិយាយនឹងក៏ជាការធ្វើអ៊ីបាដាតដែរមែនអត់ការនិយាយល្អទៅកាន់មិត្តភក្តិដែលយើងធ្លាប់ឮហ៎គាត់ថាយើងញញឹមដាក់មិត្តភក្តិរបស់យើងហ្នឹងបានប៉ះសន្តិកោសមួយដែរអានឹងមិនជាអ៊ីបាដាតរាល់អ៊ីបាដាតទាំងអស់សុទ្ធតែបានប៉ះឡើរាល់អ៊ីបាដាតទាំងអស់សុទ្ធតែបានប៉ះឡើចឹងបានយើងតែងតែនិយាយថាអ៊ីបាដាតដែលយើងធ្វើគោរពទៅចំពោះអល់ឡោះស៊ុបហានតាអាឡាមិនមែនមានតែនៅក្នុងម៉ាស្យីតទេមាននៅក្នុងជីវិតយើងទាំងមូលជីវិតរបស់យើងទាំងមូលគឺជាការធ្វើអ៊ីបាដាតគឺជាការធ្វើអ៊ីបាដាតពាក្យសម្ដីដែលយើងនិយាយទៅកាន់មិត្តភក្តិរបស់យើងនៅពេលដែលយើងនិយាយឲ្យគាត់សប្បាយចិត្តយើងនឹងបានប៉ះឡាយើងនិយាយនៅពាក្យសម្ដីដែលល្អយើងបានប៉ះឡាពុទ្ធនបីថាថាម៉េចមិនកានយុមីនុប៊ីឡាហ៊ីវលយ៉ោមិលអាគីតហ្វលយ៉ាកុលខៃរ៉នអូលីយ៉ាស្មុតមានន័យថានោះណាឲ្យដែលមានជំនឿមានអ៊ីម៉ានជាមួយនឹងអល់ឡោះជាមួយនឹងថ្ងៃគីយ៉ាម៉ាត់ឲ្យគេនិយាយនៅពាក្យសម្ដីដែលល្អពាក្យសម្ដីដែលធ្វើឲ្យគេសប្បាយចិត្តពាក្យសម្ដីដែលធ្វើឲ្យគេរីករាយពាក្យសម្ដីធ្វើឲ្យគេបាក់ទុកគេកំពុងកាត់ទុកយើងនិយាយឲ្យគេបាត់ទុកមិនទៅបន្ថែមទុកលើគេទេគេកំពុងសុបាយយើងនិយាយទៅចាក់ដោតឲ្យគេឲ្យគេឈឺចិត្តអាហ្នឹងមិនមែនជាពាក្យសម្ដីដែលល្អទេមិនមែនជាពាក្យសម្ដីដែលល្អទេឬបើមិនមានពាក្យល្អទេនៅស្ងៀមនៅពេលដែលយើងនិយាយពាក្យសម្ដីល្អបើអត់មានពាក្យសម្ដីល្អយើងនៅស្ងៀមបង្ហាញថាយើងមានជំនឿបង្ហាញថាយើងមានអ៊ីម៉ាននេះជាអ៊ីបាដាតចឹងបានការធ្វើអ៊ីបាដាតតាមរយៈពាក្យសម្ដីតាមរយៈពាក្យសម្ដីហើយការធ្វើអ៊ីបាដាតដែលដូចជាហ្ស៊ីគីរស៊ុបហានអល់ឡោះអលហាំឌូលីឡាអល់ឡោះអក្បាទាំងអស់នោះគឺសត្វតែជាការធ្វើអ៊ីបាដាតតាមរយៈពាក្យសម្ដីសូត្រកូរអានសាឡាវ៉ាលើនាប៊ីអល់ឡោហ៊ុមសលលីអាឡាមូហាំម៉ាត់ទាំងអស់នោះគឺសត្វតែជាអ៊ីបាដាតដែលធ្វើតាមរយៈពាក្យសម្ដីអ៊ីបាដាតដែលធ្វើតាមរយៈពាក្យសម្ដី wal af'al ហើយនឹងទង្វើរបស់យើងទង្វើរបស់យើងទាំងមូលដូចយើងដើរទៅម៉ាស៊ីតដូចយើងដឹងហើយដើរទៅម៉ាស៊ីតមួយជំហានឲ្យប៉ាឡាមួយដកទូសាមួយមួយជំហានឲ្យប៉ាឡាមួយដកទូសាមួយដើរទៅម៉ាស៊ីតឃើញទេយើងដើរទៅកន្លែងដែលធ្វើល្អយើងបានប៉ះឡាយើងបានប៉ះឡាហើយទាំងអស់នោះក៏មាននៅទង្វើដែលមាននៅក្នុងចិត្តផងដែរក្នុងចិត្តរបស់យើងផ្លូវចិត្តរបស់យើងសំខាន់បំផុតផ្លូវចិត្តទង្វើដែលនៅខាងក្រៅគឺជាសញ្ញាបញ្ជាក់ពីអ្វីដែលមាននៅក្នុងចិត្តរបស់យើងប្រសិនបើចិត្តរបស់យើងល្អចិត្តរបស់យើងស្មោះសរវានឹងបង្ហាញចេញនៅលើទង្វើរបស់យើងបង្ហាញចេញនៅលើទង្វើរបស់យើងទៅទៅវិញប្រសិនបើចិត្តយើងមិនល្អទង្វើរបស់យើងក៏វាទៅតាមនឹងដែរទង្វើវាក៏ទៅតាមនឹងដែរមិនមែនដូចអ្នកខ្លះគាត់ថានៅពេលដែលចិត្តស្គាល់អល់ឡោះហើយអ្វីស្គាល់ហើយមិនបាច់ធ្វើអីទេបាននេះចិត្តរបស់គាត់
ស្គាល់អត់តាន់ត្រូវទេបើជាស្គាល់ត្រូវប្រកាសជាបង្ហាញនៅលើកាយវិការរបស់គាត់ហើយបង្ហាញនៅលើកាយវិការរបស់គាត់ហើយចឹងហ៎មិនមែនស្គាល់អល់ឡោះទៅរៀនដល់កំពូលទៅឈប់សម្បះយ៉ាងអត់មានទេនៅក្នុងសាសនាអ៊ីស្លាមអត់មានទេនៅក្នុងសាសនាអ៊ីស្លាមឬក៏គេថាអេរៀនមិនតាន់ដល់អ្នកណាដល់ជាងណាប៊ីយើងមូហាន់ម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាំមានប្រវត្តិទេដែលថាណាប៊ីយើងឈប់សម្បះយ៉ាងមួយពេលអត់ទេសូម្បីតែនៅដង្ហើមចុងក្រោយដង្ហើមចុងក្រោយដែលគាត់ចិត្តស្លាប់គាត់ចិត្តវ៉ាហ្វាត់ទៅគាត់ផ្ដាំអស់សាឡាទុសសាឡាចូលពួកអ្នកថែរក្សាសម្បះយ៉ាងថែរក្សាសម្បះអត់ដែលបោះបង់ទេហើយយើងប្រហែលជាធ្លាប់ឮទាំងអស់គ្នាហើយថានាប៊ីយើងគាត់សម្បះយ៉ាងរហូតដល់ហើមជើងធ្លាប់ឮហ្នឹងមែនទេប្រសិនបើគាត់ចោលសម្បះយ៉ាងមិនបានថានៅក្នុងហាឌីសនឹងថាគាត់សម្បះយ៉ាងដល់ហើមជើងឃើញទេនេះបញ្ជាក់ថាអ្វីដែលគេនិយាយនោះគឺសត្វតែជាការបោកប្រាស់សត្វតែជាការបោកប្រាស់អត់មែនអ្នកខ្លះគាត់យកផ្ដាំងថាអ្នកសម្បះយ៉ាងចូលនរកាព្រោះអល់ឡោះប្រាប់ក្នុងសម្បះយ៉ាងថានៅក្នុងកូរ៉ានថាអ្នកសម្បះយ៉ាងចូលនរកាអល់ឡោះក៏ប្រាប់ដែរអ្នកដែលបោះបង់ចោលសម្បះយ៉ាងចូលនរកាប៉ុន្តែអ្នកសម្បះអល់ឡោះបានលើកសរសើរអ្នកដែលសម្បះយ៉ាងប៉ុន្តែមានអ្នកសម្បះយ៉ាងមួយប្រភេទតូចដែលអល់ឡោះថាវាចូលនរកាដោយសារអីសារវាពង្រើកន្តើយតេតោនឹងការសម្បះយ៉ាងមិនមែនអ្នកសម្បះយ៉ាងហើយចូលនរកាទេអ្នកពង្រើកន្តើយនឹងសម្បះយ៉ាងអ្នកពង្រើកន្តើយនឹងសម្បះយ៉ាងចឹងនេះហៅថាអ៊ីបាដាតចឹងអ៊ីបាដាតរបស់យើងមានគ្រប់កន្លែងទាំងអស់អ៊ីបាដាតរបស់យើងមានគ្រប់កន្លែងទាំងអស់យើងប្រស្រ័យតេតងគ្នារោគស៊ីរោគស៊ីអ៊ីស្លាមមានច្បាប់ដែរទេមានច្បាប់នៅពេលដែលយើងលើកដៃឬក៏ធ្វើអ្វីមួយតេតងនឹងការលក់ដូរយើងត្រូវនឹកឃើញនឹកឃើញអ្វីដែលអល់ឡោះហាមគាត់អ្វីដែលអល់ឡោះអនុញ្ញាតអូអល់ឡោះហាមមិនឲ្យកុហកគេអល់ឡោះហាមមិនឲ្យបោកប្រាស់គេអល់ឡោះហាមមិនឲ្យកេងប្រវ័ញ្ចចឹងយើងរុស៊ីកុំឲ្យប៉ះពាល់ទៅលើរឿងប្រការអស់នោះប៉ុន្តែច្បាប់អនុញ្ញាតឲ្យរុស៊ីអត់ច្បាប់អនុញ្ញាតឲ្យរុស៊ីប៉ុន្តែគាត់ណែនាំឲ្យរុស៊ីដែលផ្លូវត្រឹមត្រូវផ្លូវដែលត្រឹមត្រូវផ្លូវដែលមនុស្សលោកទាំងអស់លើកសរសើរផ្លូវដែលមនុស្សលោកទាំងអស់ទទួលស្គាល់ព្រោះនៅមកចែកថាមួយលោកីនេះមកយុទ្ធយានេះអត់មាននរណាម្នាក់ដែលថាដែលពេញចិត្តអារឿងបោកប្រាស់នេះគាត់អាចចូលចិត្តបោកប្រាស់ពេកគេប៉ុន្តែគាត់មិនឲ្យគេបោកប្រាស់គាត់ទេមិនចូលចិត្តឲ្យគេបោកប្រាស់គាត់ទេដូចស្អីដូចស្អីគាត់ថាអាបោកប្រាស់នឹងវាខុសអាខកគេនឹងវាខុសអញ្ចឹងប្រសិនបើគាត់ពេញចិត្តឲ្យគេក៏គាត់ទៅបោកប្រាស់គេហើយគាត់ពេញចិត្តឲ្យគេបោកប្រាស់ដែរបើនិយាយថាមនុស្សនឹងមិនប្រោះក្តីទេមនុស្សមិនប្រោះក្តីទេចឹងយើងត្រឡប់ចូលមកសាច់រឿងរបស់យើងវិញថាការធ្វើអ៊ីបាដាតគឺមានច្រើនប្រភេទមានទាំងអ៊ីបាដាតដែលយើងមើលឃើញនៅក្នុងចិត្តនិងអ៊ីបាដាតដែលយើងមើលឃើញនៅក្នុងអានៅតាមរយៈកែវភ្នែករបស់យើងតាមរយៈកែវភ្នែករបស់យើង
ចឹងឲ្យបាទក្នុងចិត្តឧទាហរណ៍ដូចជាគេដូចជាការខ្លាចមានណាមើលឃើញតែយើងខ្លាចអឡោះកម្រិតណាអត់ឃើញថាយើងតវកលទៅចំពោះអឡោះបកលខ្លួនទៅចំពោះអឡោះមាននរណាម្នាក់ដឹងនេះថាយើងបកលខ្លួនទៅចំពោះអឡោះកម្រិតណាអត់មានអត់មានទេចឹងទីហោនោះគឺសត្វតាជាទង្វើដែលអានឹងជាអ៊ីបាដាតជាអ៊ីបាដាតអមមានណាមើលឃើញក្នុងចិត្តរបស់យើងទេអានឹងសំខាន់មែនទេអានឹងសំខាន់មែនទេសំខាន់មែនទេតោះមកទៅក៏បាននិយាយថាវ៉ានវ៉ាអ៊ុលអ៊ីបាដាទីលឡាទីអមរ៉ាឡោអមរ៉ាឡោប៊ីហាមិសលូហើយអ៊ីបាដាតប្រភេទនៃអ៊ីបាដាតដែលអល់ឡោះបានដាក់បញ្ជាប្រើមកលើយើងទាំងអស់គ្នាមានដូចជាដូចជាគេអ៊ីស្លាមដូចជាអ៊ីស្លាមស្អីគេអ៊ីស្លាមអ៊ីស្លាមដែលមានរុកនវា5អ៊ីស្លាមដែលមានរុកនវា5ដែលមានសសរគ្រឹះវា5ប្រការអ៊ីស្លាមចឹងពាក្យថាអ៊ីស្លាមជាទូទៅគេប្រើវាដោយសំដៅលើ2ប្រភេទសំដៅវាប្រើលើ2ប្រភេទទី1សំដៅលើសាសនាអ៊ីស្លាមទាំងមូលសំដៅលើសាសនាអ៊ីស្លាមទាំងមូលហើយនឹងទី2គឺសំដៅទៅលើអាម៉ាល់ដែលយើងមើលខាងក្រៅសំដៅលើអាម៉ាល់ដែលយើងមើលឃើញខាងក្រៅចា៎ណានេះអ៊ីស្លាមសំទី1គឺនិយាយរួមទាំងអស់យើងដែលយើងហៅថាសាសនាអ៊ីស្លាមទាំងរួមទាំងអស់អ្វីដែលមាននៅក្នុងសាសនាអ៊ីស្លាមយើងហៅថាសាសនាអ៊ីស្លាមទាំងមូលប៉ុន្តែមានពាក្យអ៊ីស្លាមមួយទៀតដែលគេប្រើជួនកាលគេប្រើដោយចង់សំដៅទៅលើអាម៉ាល់ដែលយើងធ្វើខាងក្រៅអញ្ចឹងបាទយើងរាប់5ប្រការមានគេថាសម្បះយ៉ាងបួសហ្សាកាតធ្វើអាជីអីហ្នឹងគឺការងារដែលយើងមើលឃើញខាងក្រៅដែលអ៊ីម៉ានយើងមើលឃើញខាងក្នុងហើយនឹងអ៊ីម៉ានហើយនឹងអ៊ីម៉ានអញ្ចឹងអ៊ីម៉ានពីរមានវិធី2ដូចគ្នាដែរមាន2ប្រភេទដូចគ្នាដែរគេប្រើដោយសំដៅលើសាសនាអ៊ីស្លាមទាំងមូលហើយនឹងសំដៅហើយគេប្រើដោយសំដៅទៅលើជំនឿដែលមាននៅក្នុងចិត្តជំនឿដែលមាននៅក្នុងចិត្តនេះគឺអ្វីហៅថាអ៊ីស្លាមនិងអ៊ីម៉ានហើយនឹងការខុសគ្នារវាងអ៊ីស្លាមនិងអ៊ីម៉ានពូមានមនុស្សមួយចំនួនគាត់នៅអត់ទាន់បែងចែកច្បាស់លាស់ចឹងអ៊ីនសាអល់ឡោះយើងនឹងវិភាគលម្អិតតទៅទៀតតទៅនឹងអ៊ីស្លាមនិងអ៊ីម៉ាននៅថ្ងៃស្អែកទៀតអ៊ីនសាអល់ឡោះប្រសិនបើអល់ឡោះអនុញ្ញាតនឹងគឺថាថ្ងៃនេះយើងដល់ពេលចឹងយើងសម្រាប់ដល់ត្រឹមនេះសិនចុះសុបហានកัลឡោហុមវ៉ាបិហាំឌីកាអ៊ូស្ហាដូអលាអ៊ីឡាអ៊ីឡាអាន់តាអស្តាហ្វីរូកាវ៉ាតូប៊ូអ៊ីឡៃវ៉ាសលឡោហ៊ូអាឡានាប៊ីយីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអិចម៉ាអ៊ីន